vô mặt của chủ rất là kỳ sự đặt con của ông chăm tôi bị cướp như thế trong ngày ông con bạn số số này còn tại đầm bay thiệp ở đi chùm ra sọc tệ yên từ mũ mình là sai xem không có cả con thì nhom prang oi đọc thì vừa tới để dân trời ni tràn rọp dân nè để dân trời con ca vô đằng từ ở này và sống học quân Om Namaskar con ca từng bài đòi sự đầy group chỉ đặt là nó phong phú Om Namaskar ព្រះសង្ឃគ្រប់ព្រះអង្គដែលមានព្រះអង្គគ្រូចារិកាលទ្ធធម្មោជាធិបតីក្នុងទីនេះនិងជាពិសេសសូមគោរពដូចកន្ទេលបណ្ឌិតបាទតិចខណ្ឌមនីហ៊ុនម៉ាណែតនិងអ្នកបណ្ដាយគឺលោកកន្ទេលមកពោធនរិទ្ធដែលបានផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីសន្ទនាវត្ថុនាពេលនេះនិងសូមគោរពភ្ញៀវកិត្តិយសទាំងអស់បាទដែលបានចូលរួមក្នុងពេលនេះដូច្នេះខ្ញុំកាលណាខ្ញុំសូមអនុញ្ញាតពីព្រះសង្ឃគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងលោកជំទាវនិងក្រុមការងារទាំងអស់និងពុទ្ធបរិស័ទដើម្បីមាននៅធម្មកថាជាកិច្ចចាប់ផ្ដើមហើយនឹងមានការសន្ទនាតាមការដែលអាចធ្វើបានប្រធានបទថ្ងៃនេះគឺមានចំណងជើងថាសន្តិភាពក្រោមមលុបធម៌កាលណាបើនិយាយពីមលុបគឺយើងត្រូវនឹកទៅដល់វត្ថុដែលអាចមានជារូបរាងហើយជានៅស្រមោលបានបណ្ដាលឲ្យយើងដូចជាដើមឈើឬក៏ឆាក់ឬក៏ដំបូលផ្ទះប៉ុន្តែមលុបដែលនៅក្នុងនៃព្រះធម៌នេះគឺសំដៅដល់ភាពសុខតិចតាមទ្វា3គឺទ្វាកាយទ្វាវិជ្ជាទ្វាចិត្តពាក្យសន្តិភាពត្រូវបានយកទៅប្រើនៅក្នុងសង្គមយ៉ាងទូលំទូលាយគឺផ្ដោតទៅលើការរស់នៅដោយសុខដុមរមនាដោយមិនមានសង្គ្រាមមិនមានគ្រោះទុរភិក្សនិងមិនមានចម្បាំងរាំងជលហើយការរស់នៅដោយសុខសន្តិភាពជាលក្ខណៈសង្គមគឺពាក់ព័ន្ធនឹងការគ្រប់គ្រងរដ្ឋពាក់ព័ន្ធនឹងការដឹកនាំថ្នាក់ជាតិប៉ុន្តែប្រធានបទរបស់យើងក្នុងពេលនេះគឺផ្ដើមចេញពីបុគ្គលផ្ទាល់ខ្លួនម្នាក់ពីព្រោះសេចក្តីសុខឬក៏សេចក្តីស្ងប់ដែលហៅថាសន្តិភាពផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តនេះសម្រាប់បុគ្គលម្នាក់បើសិនបើរស់នៅក្នុងប្រទេសដែលមានសុខសន្តិភាពក៏ដោយបើមិនមានការអប់រំបើមិនមានការធ្វើទុកក្នុងចិត្តឲ្យអបាយក្រឹងទំនងទេក៏នៅតែអាចកើតភាពក្តៅក្រហាយខ្វះភាពសុខដុមរមនាដែរឧទាហរណ៍ដូចជាបច្ចុប្បន្ននេះយើងសង្គ្រាមផ្ទៃក្នុងស្រុកយើងមិនមានទេប៉ុន្តែក៏គង់នៅមានមនុស្សក្តៅក្រហាយដោយមានការធ្វើនៅអំពើផ្សេងរហូតដល់ទៅមានអំពើហិង្សាក្នុងគ្រួសារជាដើមនេះមិនឈ្មោះថារស់នៅក្នុងសន្តិភាពផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តពិតប្រាកដទេសន្តិភាពដែលមកពីពាក្យដើមថាសន្តិដែលពុទ្ធរំគ្រូព្រះអង្គទ្រង់ត្រាស់សម្ដែងគឺសំដៅដល់ស្ងប់ដល់ក្រៃលែងហៅថា ultimate peace គឺព្រះនិព្វានដែលសេចក្តីសុខស្ងប់នេះគឺត្រូវផ្ដើមចេញពីការរៀនស្ងប់កាយស្ងប់វាចាស្ងប់ចិត្តនេះឯងស្ងប់កាយមិនមែនមានន័យថាអត់ធ្វើអីតាមផ្លូវកាយទេគ្រាន់តែអំពើទៅតាមផ្លូវកាយប្រាសចាកនូវភាពក្តៅក្រហាយស្ងប់វាចាក៏មិនមែនមានន័យថាមិននិយាយអ្វីនោះដែរគ្រាន់តែពាក្យសម្ដីដែលនិយាយទៅប្រកបដោយពយៈវាចាជាដើម
bây giờ về cha nên người ta sầm đây chỉ tí sờ lạnh và sầm đây đại bậc tự đòi sự đầy ngọt nên từ từประกอบ đầy lẽ khả năng vì dạng sầm khánh thì mỗi hà thà bộc phát thiên này bộc phátประทับกาสมเด็จกามนุษย์ได้อาจจะยิ่งจริงสมเด็จกาบ้านก็เราจะมีสันติภาพเพลิงสมเด็จยังไงสันติภาพเพลิงสมเด็จของที่นี้คือสมเด็จปิดฉันปิดแบบหายสมเด็จก็หล่อเชียงนี้ตัวติดหายทำเมตุเวียจ่าสมเด็จตึกขมุมเมตุแดดเมตุนั้นคือสมเด็จตึกขมุมได้สมเด็จตึกขมุมนี้คือประกอบตึกดอยไปย้อยประกอบในเพียรตุนคลุ้นวิรุสนาปีคลาปิดเป็นอย่างไรโดยเชี่ยเท้าด่าเกี่ยจังอันนั้นมันอาเชียเมียถูกเวียจาแต่เมียถูกเวียจาคือเราประกอบในแหล่งขนาดปีตีมุ้ยตุนวิรุสปุยจิตตีสันดาบเพาะหายประกอบเราไปยาวเตียนยาวดอลอัฐไปยาวดอลเนี่ยสดับหากทำเมียถูกเวียจาฉันบุคคลได้อาโปรเปียมีแหล่งขนาดปีนี้ตึกบ้านก็ตระอาศัยขังขนมนั้นมีเพียบสงบจังเพียบสงบนี่เหมือนเราเงียบนี่เราเดินยัยให้มันเดินยัยจานยังcáiคือปุถุนั่นไงเป็นของในยัยสงบมันตัดกำได้มันเจียกำหังมันดื้อด้อมมันแผลกาเบอร์เธอนายน้อมคือนายน้อมเตาปัญโยคือปัญโยvà hai mùi tiệt nước đại dương mình nghi nên có sầm cỏ bán cứ ngọt chặt bông ôn từng ngọt nia đang quay về nít còn tay mình để giấy còn tay mình men đây là chặt nó xuyên nó để men đấy chặt cùng phong tật kịch cùng phong tật phơi con để ngọt chặt nó thế nít cứ ngọt ác của sao là thua ngọt nơi ác của sao là bị tất cả xì menการมาวิตกะเชียปาเตะวิตกะหนึ่งวิหังสาวิตกะหรือก็ได้มีชาแต่แท้เช่นนั้นแบบให้ในขนมกัมปีขตการในกายพระองค์แสดงทำบุคคลได้มีกายสงบมีนวิจาสงบมีนจัดสงบประกอบจิตเธอในตีบุคคลตุกบาบุคคลลุกบานชโมหายท้ายจีเปรียหอนนั่นจังนิยมมันได้ชมปัญโยคล้ายๆปัญญังจัดเชื่อกิจบางแบบสมาคมความเป็นนิดต่อtớiหนึ่งเมียนสำนูจำลายตามการกลัวกันส่งกระบอกคนครูจากกิจบรรทอนนี่คือการวิธีสำนูจำลายจักบองโอนได้เมียนสำนูจังส่วนตะครูส่งเจอลางมาสัวเมียนเนี่ยกับเห็นเมียนเนี่ยบอกเมียนเนี่ยกับสำนูนะบองโอนเนี่ยได้เมียนสำนูจะส่งกระบอกจริงบ้านเราก็จะไม่เกี่ยวมิโครกันบ้องดักก็ไอ้ก่อนเลยบ้องดักไอ้ก่อนมั่วใหญ่เชื่อทองส้มบ้องเดรี่อันก่อนทอนี่มองอ่ะอะไรกันไปคุณลุงจักรดูสาเชียร์ลุงจักรอันนั้นลุงจักรดูเชียร์สานั่นลุงจักรก็บอกแต่เสียดีก็ส่งตรงจักรสาชีเป็นสิ่งที่เราให้ส่งตรงของใส่โอเคทำได้สุดอะไรจุดตัวมองไปเองดิสิ่งที่เราเป็นใจให้ไปยังไงเขาจะมีสังคมการให้เก็บให้ได้สมัยช่วงเช้าสิบเอ็ดการที่มันเราจะดูครูสาธิตtrực tiếpเอาnhân sự mới bắt lực đấy được mạch ok cho nó cái bản thân đi trực tiếp lên trong sân đến bạc cá bom thiên su là anh thiên su nó trở lại phía hải cả thiên su mùn trong nó này nó có trên sự không ai ăn xì khang bong bong sa thảo xuống là trôi cũng như vô chủ chắc là ok
គេសួរចាក់ថតកុំឲ្យ ចាំទៅពីគ្រោះគ្នាសិន អញ្ចឹងបងចង់មិនដែរទៅលើកបាត់មកអញ្ចឹងយើងមកកាន់មកអាចលើកដែរ សម្រាប់ថាក្រុមការនេះនឹងយកទៅជូន ចាចា មានទេយើងរកមេមកក្រៅនេះថាសិទ្ធិរបស់សិទ្ធិរបស់នេះខ្ញុំនិយាយទៅពីចិត្តខ្ញុំទេតែ បងសំណួរមែនបងអូខេអញ្ចឹងបងអញ្ជើញនៅកន្លែងទៅឲ្យចាំបងលើកដៃពេលខ្ញុំសួរបងលើកដៃខ្ញុំឲ្យក្រុមការងារយកមីក្រូជូនបងណាចាអរគុណបងចា នេះជាអីការអត់តែនៅក្នុងបោដែលអត់ទៅមានពុំដៃសិតតែមានពណ៌គេកូនសំណួរទៅប៉ុណ្ណឹងអរគុណច្រើន សំណួរសួរថាម៉េចអត់ដឹងថាម៉េច បាទអរគុណបងអូនបានសួរសំណួរនេះប៉ុន្តែដើម្បីភាពរីកចម្រើនស្រុកតែយើងទាំងមូលមិនអាស្រ័យខ្ញុំខំបកាកូនទេខ្ញុំប្រឹងអស់ហើយដល់10ទេមើលទៅហើយយើងត្រូវគ្នាច្រើនរាប់លានអ្នកដែលយើងត្រូវបង្កើតការយល់ដឹងទាំងអស់គ្នាបាទសូមអរគុណ ចាអរគុណបងប្អូនណាដែលមានសំណួរ